ពួកពុទ្ធសាសនិកជនគ្រប់ប្រទេសទាំងអស់ក្នុងពុទ្ធសាសនមណ្ឌលតាំងពីបុរាណកាលតរៀងមកបានសន្មតកំណត់កត់យកថ្ងៃពេញបូរមីខែមីរាល់ឆ្នាំថាជាថ្ងៃដ៏មានសារៈសំខាន់មួយក្នុងការប្រារព្ធធ្វើពិធីបូជាដែលគេនិយមហៅថាថ្ងៃមាឃបូជាធ្វើមាឃបូជាបុណ្យមាឃបូជាក្នុងថ្ងៃ15កើតពេញបូរមីខែមីព្រះច័ន្ទពេញវង្សមានពន្លឺភ្លឺស្រទន់ស្រស់ថ្លាកំពុងគោចរយាត្រាទៅក្នុងអាកាសវេហាអ្នកភាលីជាថ្ងៃដ៏សំខាន់បំផុតក្នុងព្រះពុទ្ធសាសនាដែលពុទ្ធសាសនិកជនទាំងបព្វជិតនិងគ្រហស្ថនាំគ្នាប្រារព្ធធ្វើពិធីបុណ្យមាឃបូជាបុណ្យមាឃបូជាប្រារព្ធធ្វើឡើងដើម្បីជាការនឹករលឹកឃើញនៅបុព្វហេតុទាំង3យ៉ាងដែលបានកើតឡើងកាលពីសម័យពុទ្ធកាលគឺ1ជាថ្ងៃដែលព្រះពុទ្ធអង្គទ្រង់បានប្រារព្ធធ្វើចតុរង្គសន្និបាត2ជាថ្ងៃដែលព្រះពុទ្ធអង្គទ្រង់បានសម្ដែងព្រះឱវាទបាតិមោក្ខ3ជាថ្ងៃដែលព្រះពុទ្ធអង្គទ្រង់ដាក់ព្រះជន្មាយុសង្ខារដើម្បីបរិនិព្វានព្រឹត្តិការណ៍ទី1ចតុរង្គសន្និបាតការប្រជុំប្រកបដោយអង្គ4គឺ1ថ្ងៃឧបោសថព្រះច័ន្ទពេញវង្សប្រកបដោយផ្កាយប្រចាំខែមីគឺថ្ងៃ15កើតពេញបូរមីខែមី2ព្រះភិក្ខុទាំង1250អង្គឥតមាននរណានិមន្តឡើយស្រាប់តែមកប្រជុំគ្នាតាមធម្មតារបស់លោក3ព្រះភិក្ខុទាំងអំបាលនោះជាពុទ្ធជនឬសោតាបណ្ណៈសកតាគាមិអនាគាមិឬព្រះអរហន្តសុខវិបស្សកៈសូម្បីតែមួយរូបក៏មិនមានសុទ្ធសឹងតែជាព្រះអរហន្តបានសម្រេចអភិញ្ញា6គ្រប់រូប4សូម្បីតែមួយរូបដែលកោសក់ដោយកំបិតហើយបួសក៏មិនមានសុទ្ធសឹងតែជាអេហិភិក្ខុទាំងអស់ក្នុងថ្ងៃ15កើតពេញបូរមីខែមីព្រះអង្គទ្រង់គង់ក្នុងលអាងសូករខតានាភ្នំកិច្ចកោฏជិតក្រុងរាជក្រឹសពេលនោះព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅទីឃនខសូត្រប្រុសបរិពាជុឈ្មោះទីឃនខខណៈពេលនោះដែរព្រះធម្មសេនាបតីសារីបុត្រនិមន្តស្ថិតនៅខាងស្ដាំបកផ្លិតថ្វាយព្រះសម្មាសម្ពុទ្ធបានពិចារណានៅព្រះធម៌តាមក្រសែដែលព្រះពុទ្ធទ្រង់សម្ដែងក៏បានសម្រេចជាព្រះអរហន្តដល់ទីបំផុតនៃសវកបារមីញាណនិងបញ្ញា16ចំណែកទីឃនខៈក៏បានសម្រេចនៅសោតាបត្តិផលកាលព្រះអាទិត្យរៀបអស់ស្ដង់គត់ព្រះអង្គទ្រង់បញ្ចប់ព្រះធម៌ទេសនានេះហើយទ្រង់និមន្តចុះពីភ្នំកិច្ចកោฏព្រះអង្គទ្រង់យាងទៅកាន់វត្តវេលវ័នហើយទ្រង់បានប្រជុំសាវកប្រកបដោយអង្គ4នេះឯងពាក្យថាអភិញ្ញាប្រែថាការដឹងដ៏ក្រៃលែងការដឹងគួរអស្ចារ្យប្រាជ្ញាជាគ្រឿងដឹងច្បាស់អភិញ្ញាទាំងនេះជាគុណអ្នកសម្បត្តិរបស់ព្រះអរហន្តមានព្រះសម្មាសម្ពុទ្ធជាដើមឬថាអភិញ្ញានេះជាលទ្ធផលដ៏ប្រសើរបំផុតរបស់ព្រះអរហន្តដែលលោកមានអភិនិហាបានកសាងសន្សំទុកមក
ដើម្បីប្រាថ្នាភុប្រសពចំពោះអភិញ្ញានោះអភិញ្ញា6យ៉ាងនោះគឺ1សំដែងរិទ្ធបាន2ត្រចៀកទើប3កំណត់ដឹងចិត្តអ្នកដទៃបាន4រលឹកឃើញជាតិកំណើតក្នុងកាលមុនបាន5ភ្នែកទើប6ដឹងការអស់ទៅនៃអាសវៈព្រឹត្តិការណ៍ទី2ទ្រង់សម្ដែងព្រះឱវាទបាតិមោក្ខកាលព្រះអរហន្តទាំង1250អង្គបាននិមន្តមកជួបជុំគ្នាហើយគឺនិមន្តមកពីក្រុមបុរាណចដិល1000អង្គក្រុមអគ្គសាវក250អង្គទើបព្រះពុទ្ធអង្គទ្រង់សម្ដែងនៅព្រះឱវាទបាតិមោក្ខថាអ្នកឯណាមួយជាអ្នកប្រតិបត្តិនៅធម៌ដ៏សមគួរដល់ធម៌ជាអ្នកប្រតិបត្តិដោយត្រឹមត្រូវជាអ្នកប្រព្រឹត្តតាមធម៌ជាប្រក្រតីអ្នកនោះឈ្មោះថាធ្វើសេចក្តីគោរពរាប់អានបូជានៅព្រះតថាគតដោយបដិបត្តិបូជាជាបូជាដ៏ឧត្តមកិរិយាមិនធ្វើនៅបាបទាំងពួងកិរិយាបំពេញកុសលធម៌កិរិយាធ្វើចិត្តរបស់ខ្លួនឲ្យផូរផង់ទាំងនេះជាពាក្យព្រានប្រដៅនៃព្រះពុទ្ធទាំងឡាយអំណត់គឺសេចក្តីអត់ធន់ជាតបៈធម៌ដ៏ឧត្តមព្រះពុទ្ធទាំងឡាយទ្រង់ត្រាស់ថាព្រះនិព្វានជាគុណជាតិដ៏ឧត្តមអ្នកបួសដែលបៀតបៀនសត្វដទៃសម្លាប់សត្វដទៃមិនមែនជាបព្វជិតមិនមែនជាសមណៈឡើយកិរិយាមិនតេះដៀលអ្នកដទៃ1កិរិយាមិនបៀតបៀនអ្នកដទៃ1កិរិយាសង្រួមក្នុងបាតិមោក្ខ1ភិវៈដឹងប្រមាណក្នុងភត្តាហា1ទីដេកនិងទីអង្គុយដ៏ស្ងាត់1កិរិយាបំពេញព្យាយាមក្នុងអធិចិត្ត1ទាំងនេះជាពាក្យព្រានប្រដៅនៃព្រះពុទ្ធទាំងឡាយព្រឹត្តិការណ៍ទី3ព្រះពុទ្ធអង្គទ្រង់ដាក់ព្រះជន្មាយុសង្ខារក្នុងរវាង45ព្រះវស្សាព្រះពុទ្ធអង្គទ្រង់បំពេញពុទ្ធកិច្ចទាំង5ប្រការជាកិច្ចដែលព្រះពុទ្ធទាំងពួងពីបុរាណកាលតែងតែធ្វើក្នុងការប្រកាសសាសនាគឺ1ក្នុងវេលាព្រឹកទ្រង់ត្រាច់ទៅដើម្បីបណ្ឌបាត2ក្នុងវេលារសៀលទ្រង់សម្ដែងធម៌ទេសនាដល់សាធារណជន3ក្នុងវេលាព្រលប់ទ្រង់ប្រទានឱវាទចំពោះពួកភិក្ខុទាំងឡាយ4ក្នុងវេលាកណ្ដាលអធ្រាត្រទ្រង់ដោះស្រាយប្រស្នានៃពួកទេវតា5ដល់វេលាបែកបច្ចុប្បន្នសម័យទ្រង់ប្រមាលមើលនៅសត្វដែលមានភ័ព្វនិងឥតភ័ព្វបើទ្រង់ឃើញសត្វណាមានភ័ព្វហើយជាពុទ្ធវេនយៈនោះព្រះអង្គទ្រង់និមន្តទៅប្រោសដោយព្រះអង្គឯងបើសត្វណាជាសាវកៈវេនយៈមាននិស្ស័យត្រូវសាវកអង្គណាប្រោសបាននោះព្រះទ្រង់ញៀនទ្រង់ចាត់សាវកអង្គនោះឲ្យទៅប្រោសព្រះមានព្រះភិក្ខជាម្ចាស់ទ្រង់ប្រព្រឹត្តធ្វើពុទ្ធកិច្ចទាំង5ប្រការនេះអស់45ព្រះវស្សាដល់ចេញវស្សាទី45ព្រះអង្គទ្រង់និមន្តចេញអំពីស្រុកវេលវៈត្រាច់ទៅកាន់ចរិកតាមលំដាប់
ដល់ថ្ងៃពេញបូរមីខែមីឆ្នាំម្សាញ់បញ្ចស័កព្រះអង្គទ្រង់គង់នៅបាវាចេតិយព្រះជន្មស្រីទ្រង់ដាក់ព្រះជន្មាយុសង្ខារដោយទ្រង់មានព្រះពុទ្ធដីកាចំពោះមាថាមនាលមានចិត្តបាបចូលអ្នកមានសេចក្តីខ្វល់ខ្វាយតិចចុះការបរិនិព្វានរបស់តថាគតមិនយូរប៉ុន្មានទេកន្លង3ខែអំពីថ្ងៃនេះទៅតថាគតនឹងបរិនិព្វានហើយលុះព្រះមានព្រះភិក្ខទ្រង់ដាក់អាយុសង្ខារដូច្នេះហើយការកក្រើកផែនដីយ៉ាងធំក៏កើតឡើងគួរឲ្យព្រឺរោមព្រឺស្បែកទាំងផ្គរក៏លាន់ឮឡើងពួកសាវកទាំងឡាយមានព្រះអានន្ទជាដើមក៏កើតធัวសង្វេគសោយសៅជាទុក្ខដុកដួលគ្រប់អាត្មាព្រះពុទ្ធទ្រង់ជាអ្នកប្រាជ្ញទ្រង់ពិចារណាឃើញនៅព្រះនិព្វានដែលមានគុណថ្លឹងមិនបានផងនៅភពផងទ្រង់លះបង់នៅសង្ខារដែលនាំសត្វទៅកាន់ភពផងទ្រង់ត្រេកអរនៅអារម្មណ៍ខាងក្នុងដោយវិបស្សនាមានព្រះហឫទ័យតាំងមាំហើយដោយអំណាចសមថៈផងទ្រង់ទំលាយនៅបណ្ដាញគឺកិលេសដែលកើតមាននៅក្នុងខ្លួនដូចជាក្រោះមនាលភិក្ខុទាំងឡាយឥឡូវនេះតថាគតនឹងដាស់តឿនអ្នកទាំងឡាយសង្ខារទាំងឡាយមានសេចក្តីវិនាសទៅជាធម្មតាអ្នកទាំងឡាយចូលញ៉ាំងកិច្ចទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទចុះបរិនិព្វាននឹងមានដល់តថាគតមិនយូរឡើយកន្លង3ខែអំពីថ្ងៃនេះទៅតថាគតនឹងបរិនិព្វានហើយ